ខ្ញុំបាច់សូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនៅជោគជាតារាសីប្រចាំថ្ងៃសៅរ៍ថាតើនៅក្នុងថ្ងៃនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្តេចនោះដើម្បីកុំឲ្យខាតពេលវេលាសូមអញ្ជើញរីករាយសន្តាប់ជាមួយនឹងខ្ញុំបាទដូចតទៅសម្រាប់អស់លោកអ្នកដែលកើតឆ្នាំជូតកណ្ដុរមាសអូបរ៉ាចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនាំលៀបសំណាងគឺលេខ32និងលេខ78សូមខមមិនលេខ799យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់ចេញភ្លាមទំនេរទាឆត់បំផុតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំជូតនៅថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពេកពីព្រោះថាផលជាផ្លែផ្កាតែងតែហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូររាសីងើបឡើងខ្ពស់ដូចនេះទោះជួញទីជិតឆ្ងាយលោកអ្នកអាចសម្រេចផលល្អចូលមកបានក្រាន់បំពេញបំពង់ផងដែរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការស្មុគស្មាញក្តីបើលោកអ្នកធ្វើការដោះស្រាយតែងតែជួបសេចក្តីសម្រេចជានិច្ចសម្រាប់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវកូននាំលៀបនាំជីនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនាំលៀបសំណាងគឺលេខ21និងលេខ54សូមខមមិនលេខ555យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់ចេញភ្លាមទំនេរទាឆត់បំផុតនិងមានសំណាងល្អប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះយីអូនរបស់អស់លោកអ្នកមិនគប់ប្រសាទេចូលមានការប្រយ័ត្នប្រយែងអារម្មណ៍មួម៉ៅក្តៅក្រហាយមិនដឹងមុខក្រោយនាំឲ្យកើតរឿងតូចคล้ายជារឿងធំណាមួយគេចោមរំស្អប់បង្កជាឥទ្ធិពលអាក្រក់រោគនឹកស្មានមិនដល់ក្រៅពីនេះបើមានការប្រកបកិច្ចការងារលោកអ្នកអាចជួបរឿងរ៉ាវចំនួនកាត់ឡើងដូច្នោះក៏បីមានការប្រុងប្រយ័ត្នប្រយែងបើមិនដូច្នោះទេចូលធ្វើគោធ្វើថ្លង់ខ្លះទៅប្រសើរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរទីជិតឆ្ងាយលៀបតូចធំច្រើនបាល់ហួសឬកុហករំលងពេលនេះអាចឆោងចាប់បានខ្លះវិញហើយរីឯសេចក្តីស្នេហាប្រុសស្រីមានការច្រណែននិងមើលផ្លូវអាក្រក់ចំពោះគ្នាច្រើនសម្រាប់អស់លោកអ្នកដែលកើតឆ្នាំខាលខ្លាមន្ត្រីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាយជាអ្នកមានអំណាចនិងទ្រព្យស្ដុកស្ដំម៉ោងនាំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌ស្វាយលេខនាំលៀបសំណាងគឺលេខ59និងលេខ69សូមខមមិនលេខ222យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់ចេញភ្លាមទំនេរទាឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលនៅថ្ងៃនេះការប្រកបការងារឃើញថាមានការជឿនលឿនទៅមុខយឺនហើយជាពិសេសមានបញ្ហាប្រតឹងប្រទើសជាមួយអ្នកដទៃថែមទៀតចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញលោកអ្នកត្រូវតែចេះសន្សំទ្រព្យល្អិតល្អោចឡើងទៅកុំខំប្រមូលតែទ្រព្យធំព្រោះថ្ងៃនេះសម្បូរតែទ្រព្យល្អិតល្អោចប៉ុណ្ណោះសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយកុំកបីសេពគប់លបែងស្រីស្រាព្រោះនាំភាពទុក្ខសោកមកវិញតែប៉ុណ្ណោះរីឯបញ្ហាគូគ្រងប្តីប្រពន្ធឬគូស្នេហ៍កំឡោះក្រមុំមានដំណើរការថយក្រោយនិងប្រឆាំងគ្នាច្រើនសម្រាប់អស់លោកអ្នកដែលកើតឆ្នាំថោះទុនសាយមាសមានបារមីដាច់ជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារតូចធំដើម្បីឲ្យអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង9យប់ព
ពណ៌នំលាបសំណាងគឺពណ៌ប្រផេះនិងពណ៌លឿងលេខនំលាបសំណាងគឺលេខ22និងលេខ43សូមខមមិនលេខ888យកលាបសម្បត្តិមហាសិទ្ធិមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះនៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនទៅមុខច្រើនផ្នែកក្នុងនេះមិនថារឿងការងារប្រកាសឬរឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានភាពរលូនល្អទៅមុខនិងការរកប្រាក់កម្រៃទៀតសោតក៏ក្រាន់បើជាងមុនផងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីជួបរឿងការយល់ខុសនិងភាពប្រចែកប្រច័ណ្ឌកំពុងចូលលោកលុយច្រើនដូចនេះត្រូវកាត់បន្ថយការបង្កចំនួនវិវាទចេញពីខ្លួនខ្លះទៅប្រសើរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរោងពោះអ្នកក្រេតមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចធ្វើការតូចធំតែងតែមានអ្នកគ្រប់គ្រងទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនំលាបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង8យប់ពណ៌នំលាបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនំលាបសំណាងគឺលេខ46និងលេខ98សូមខមមិនលេខ168យកលេបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមទំនាយទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរោងក្នុងថ្ងៃនេះមានជោគមានសេរីហើយបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការរីកលូតលាស់និងមានជោគមានជ័យគួរសមសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមានការប្រជែងគ្នាច្រើននិងជាពិសេសមានការប្រទាំងប្រទើសជាមួយអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីធ្វើចិត្តឲ្យទូលាយទៅគ្មានរឿងរ៉ាវចម្រូងចម្រាសកើតឡើងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃសម្រាប់អស់លោកអ្នកដែលកើតឆ្នាំអាសាញ់ពោះទេវតាចិញ្ចឹមមានលាភមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនាំលេបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នំលាបសំណាងគឺពណ៌លឿងនិងពណ៌ខ្មៅលេខនំលាបសំណាងគឺលេខ56និងលេខ89សូមខមមិនលេខ777យកលាបសម្បត្តិអភិជននៅលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំអាសាញ់នៅថ្ងៃនេះទាំងស្ត្រីនិងបុរសបើចង់ធ្វើអ្វីក៏ដោយតែងតែជួបលើកំណត់ផ្លូវតានតឹងដោយមានសភាពពិបាករុករលទៅមុខព្រោះជួបតែភាពប្រទាំងប្រទើសហើយមនុស្សនៅជុំវិញខ្លួនចាំតែឈ្នានីសនឹងមើលបំណាំបង្ករឿងហេតុសម្រាប់ការរស់នៅរបស់អស់លោកអ្នកជួបបញ្ហាច្រើនលើបញ្ហាប្រកាសដូច្នោះចូលប្រយ័ត្នប្រយែងការកើតមានចំនួនវិវាទណាមួយព្រោះតែបញ្ហានេះសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរផលកម្រៃក្នុងការរកផលចំណូលគឺពិបាករកណាស់ហើយការជួញដូរទីជិតឆ្ងាយទៀតសោតមានតែភាពរកម្មរកុសមិនស្ទើរដែរទេរីឯសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលផ្លាស់ប្ដូរជួនល្អជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់សម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមីសេះមេតបចិញ្ចឹមនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលាបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនំលាបសំណាងគឺលេខ38និងលេខ56សូមខមមិនលេខ666យកលាបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមី
នៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តការងារឬបណ្ដាក់តនរកស៊ីក្នុងរឿងអ្វីមួយពីព្រោះថាផលជាផ្លែផ្កាតែងតែឆ្លើយតបមកវិញគួរជាទីកប់ចិត្តបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរមានការលក់ចេញទិញចូលក្រនរស់រវើកគួសមហើយបើចង់ចរចារឿងទំនិញអ្វីមួយផងតែងតែអាចសម្រេចជានិច្ចរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការរីកចម្រើនលូតលាស់ទៅមុខនិងបើចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមែពពែមេមានបារមីដែលជះឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាសេដ្ឋីគេហបតីឬក៏អ្នកមានជាន់ខ្ពស់ម៉ោងនំលេបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌ស្វាយនិងពណ៌លឿងលេខនំលេបសំណាងគឺលេខ69និង89សូមខមមិនលេខ789យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលុយរយលានសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមែនៅថ្ងៃនេះលោកអ្នកទទួលបាននៅភាពកក់ក្ដៅខ្លះត្រជាក់ខ្លះហើយការបំពេញការងារអ្វីមិនសូវជារលូនល្អប៉ុន្មានទេព្រោះមានបញ្ហារកម្មចិត្តខ្លះយឺយីសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញបើលោកអ្នកចង់បោះទុនតូចធំឬក៏ចង់រកស៊ីចូលហ៊ុនជាមួយអ្នកដទៃត្រូវតែចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេនឹងអាចជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាមិនខានរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផុយស្រួយចំនួនវិវាទណាស់ក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចទៅប្រសើរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវោកស្វាមន្ត្រីចិញ្ចឹមនាំលេបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានស្នុកស្ដំម៉ោងនាំលេបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នំលេបសំណាងគឺពណ៌ក្រហមនិងពណ៌សលេខនំលេបសំណាងគឺលេខ42និងលេខ68សូមខមមិនលេខ777យកលេបសម្បត្តិមហាសំពៅលួងមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំវោកនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយចូលប្រយ័ត្នប្រយែងទទួលរងការខូចខាតអ្វីមួយរកនឹកស្មានមិនដល់ក្រៅពីនេះបើមានទំនាក់ទំនងការងារឬក៏ធ្វើអ្វីមួយងាយនឹងភ្លៀងផ្្លាត់ណាស់ក៏បីមានការប្រុងប្រយ័ត្នប្រយែងទើបអាចជាផុតពីផលលំបាកទាំងពួងទៅរួចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រស្រីមានដំណើរការថយក្រោយចូលប្រយ័ត្នប្រយែងជំលោះវិវាទឈានដល់ការបែកបាក់សម្រាប់អស់លោកអ្នកដែលកើតឆ្នាំរកាមន់មាសមន់ប្រាក់នាំលៀបអបរាជចិញ្ចឹមមានសំណាងល្អឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាសេដ្ឋីគេហបតីឬអភិជនជាន់ខ្ពស់ម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នាំលៀបសំណាងគឺពណ៌ក្រហមនិងពណ៌លឿងលេខនាំលៀបសំណាងគឺលេខ44និងលេខ56សូមខមមិនលេខ168យកលៀបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកានៅថ្ងៃនេះយីអូនបានងើបឡើងខ្ពស់ដូចនេះជាឱកាសល្អច្រើនសម្រាប់អស់លោកអ្នកពង្រីកការងារអ្វីមួយពីព្រោះថាតែងតែហុចផលល្អចូលមកច្រើនជាងអាក្រក់ចំពោះអ្នកប្រកបការងាររាជការឬក៏ធ្វើការក្រុមហ៊ុនឯកជនបើទោះបីការងារមមាញឹកក៏ដោយតែក៏មានសំណាងល្អមកវិញគឺធ្វើច្រើនតែងតែហុចផលច្រើនជានិច្ចក្នុងពេលនេះដែរលៀបមានច្រើនគួរសមដូចនេះជាឱកាសល្អក្នុងការពង្រីកមុខចំនួនព្រោះផលជាផ្លែផ្កាតែងតែឆ្លើយតបមកវិញគួរជាទីពេញចិត្តតែយ៉ាងណាលោកអ្នកឲ្យប្រយ័ត្នប្រយែងគ្រោះថ្នាក់ចាញ់បោកគេក៏មានខ្ពស់ផងដែររីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំលោកអ្នកមិនគួរក៏បីលងលក់តែក្នុងរឿងស្នេហាខុសប្រក្រតីដែលនាំឲ្យអនាគតមិនប្រសើរ
សម្រាប់អស់លោកអ្នកដែលកើតឆ្នាំចោសំណក់នំលៀបអូប៉ារ៉ាចិញ្ចឹមមានសំណាងឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាសិទ្ធិគេហបតីឬក៏អ្នកមានជាន់ខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពណ៌នំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌ប្រផេះលេខនំលៀបសំណាងគឺលេខ14និងលេខ38សូមខមមិនលេខ168យកលៀបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំចោនៅថ្ងៃនេះលោកអ្នកប្រកបកិច្ចការងារអ្វីក៏អាចសម្រុកពេញទីបានហើយនិងបើទោះបីធ្វើអ្វីតែងតែហុចផលមកវិញទ្រាំជាទីកប់ប្រសើរសម្រាប់ពេលវេលាល្អក្នុងការធ្វើអ្វីមួយគឺម៉ោង1:00នាទីទៅដល់ម៉ោង2:59នាទីរសៀលហើយបើប្រកបកិច្ចការងារអ្វីតែងតែហុចផលមកវិញជានិច្ចចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកបើចង់បើកហាងថ្មីឬក៏ផ្លាស់ប្ដូរទីកន្លែងលក់ដូរជាឱកាសល្អប្រពៃណាព្រោះថាផលជាផ្លែផ្កាឆ្លើយតបក្រន់កបប្រសើរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីបើមានរៀបអាពាហ៍ពិពាហ៍ឬចូលស្តីដណ្ដឹងតែងតែសម្រេចដោយគប់បំណងសម្រាប់អស់លោកអ្នកដែលកើតឆ្នាំកុរជ្រូកនាំលៀបនាំជីនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8ល្ងាចពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ69និងលេខ89សូមខមមិនលេខ567យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំកុរនៅក្នុងថ្ងៃនេះបើលោកអ្នកធ្វើអ្វីត្រូវធ្វើដោយសន្សឹមកុំបំបោលនោះផលល្អនឹងហុចឲ្យវិញដូចជាទីកប់បំណងសម្រាប់ការប្រកបការងារក៏ដូចឆ្នោះដែរលោកអ្នកត្រូវតែធ្វើថ្នាក់ធនកណ្ដាលឬមិនសំខាន់ពេកព្រោះថាបើធ្វើធំពេកឬសំខាន់ខ្លាំងពេកផលជាផ្លែផ្កាដែលហុចមកវិញមិនសូវដូចគប់បំណងប៉ុន្មាននោះឡើយចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកឲ្យប្រយ័ត្នប្រយែងជន់ខិលខូចតាមលួចបន្លំឬបង្ករឿងហេតុដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រុសស្រីមានការខ្វាយខ្វល់ព្រោះតែការប្រឆាំងគ្នាមានច្រើនជាងសពមួយដងបាទចំពោះជោគជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា